តោះបងប្អូនបានមកហូបអីថ្ងៃនេះបងប្អូនអើយបាត់ខ្ញុំមួយថ្ងៃតើបងប្អូនមានបងប្អូនណានឹកខ្ញុំអត់នេះធ្វើបញ្ញាបញ្ញាបងប្អូនអើយអាថ្ងៃទៅចូលភាសាបងប្អូនខ្ញុំបានតុំយ៉ាំហ្នឹងហើយរៀបចំចែកជើងគ្នាធ្វើបងប្អូនមើលអាជូចខ្ញុំមកលឺចេះទីតាអាជូចនេះបងប្អូនលឺទៅថាយើងចង់ទៅណាអីចឹងមកវាមកអើតមើលនេះខំយើងមកថតមកអីធ្វើវីដេអូអីហ្នឹងវាមកអើតមើលហើយ ហើយកូនស្រីខ្ញុំនេះប្រាប់យើងកំពុងធ្វើម្ហូបឲ្យទៅទិញចានស្រាក់ទិញអីបងប្អូនណាចានស្រាក់មួយនោះវារៀងវាបាត់មួយទៅវាដាក់អត់ស្រួលតែអញ្ចឹងទៅទិញថ្មីមកទៀតហ៎បងប្អូនឥឡូវខ្ញុំប្រើកូនបដាក៏ធ្វើម្ហូបបដាបងប្អូនតុំយ៉ាំថ្ងៃនេះធ្វើតុំយ៉ាំបកាយកទៅវត្តណាបងប្អូនឥឡូវយើងធ្វើបកាសក់លាងទឹកលាងអីរួចជាការស្រេចហើយឲ្យកូនដួសបាយដួសអីចាំហូស្លចិត្តឆ្អិនហើយអញ្ចឹងណាចែកគ្នាធ្វើបងប្អូនម្នាក់ធ្វើនេះ ម្នាក់ធ្វើនោះនិយាយពីថារំបានទៅណាអូយបងប្អូនណាយូរណាស់ហើយឥឡូវដាំទឹកអីរួចហើយក៏ដាក់គ្រឿងក្រៅរួចហើយយើងចាំដាក់បង្គាតាមក្រោយបងប្អូនព្រោះបង្គាឆាប់ឆ្អិននេះអញ្ចឹងទៅយើងដាក់បង្គាតាមក្រោយអញ្ចឹងមកបងប្អូននិយាយទៅរបៀបធ្វើខុសៗគ្នាបងប្អូនអញ្ចឹងនិយាយមិនកើតទេស្លតាមផ្ទះរបៀបធ្វើខុសៗគ្នាបងប្អូនដល់ពេលអញ្ចឹងយើងអ្នកណាដាក់អីគេដាក់ទៅបងប្អូន ចំណែកខ្ញុំដាក់ចែកបងប្អូនព្រោះបកាតែយើងដាក់មុនវាឆ្អិនលឿនហើយវាស្វិតណាវាអត់សូវមានជាតិឥឡូវរៀបចំដួសដាក់ចានស្រាក់2ស្រាក់បាយ2ស្រាក់បងប្អូនយកទៅវត្តចូលភាសាអ្នកម្ដាយនៅតាំងសាងនោះទេខ្ញុំជូនលុយកាក់គាត់រួចអស់ហើយយើងក៏ធ្វើបាយស្លយកទៅវត្តបន្ថែមទៀតចឹងណាបងប្អូនជុំគ្នានៅវត្តតាំងក្រសាំងហើយខ្ញុំរៀបចំ រំបានចេញទៅណាបងប្អូនអើយរៀបចំដុសជូតផ្ទះលបែងចុះយើងអត់ដែលបានសម្រាកដល់ពេលសម្រាកមួយថ្ងៃហ្នឹងក្រោកព្រឹកឡើងក៏ភ្លេចខ្លួនណាបងប្អូនរៀបចំដុសចានដុសឆ្នាំងជូតបោះហើយប្តីក៏រវល់ទៀតណាយើងបិទតូបឲ្យនៅមានអ្នកមកធ្វើទៀតណាបងប្អូនជាងបានថាយើងធ្វើបុណ្យបុណ្យជួយបងប្អូនធ្វើឲ្យយើងជួបតែមនុស្សល្អហើយធ្វើឲ្យយើងមានក្តីសុខក្នុងគ្រួសារហើយក៏យើងជួបតែមនុស្សល្អល្អអញ្ចឹងណាបងប្អូនឥឡូវមកដល់វត្តហើយឆ្លៀតថតជាមួយលោកពុកខ្ញុំនេះពុកខ្ញុំមកដូចកញ្ញុងអស់ហើយបងប្អូនណាគាត់មានអ្នកសទេបើម៉ែគាត់ជ្រះបន្តិចបើពុកខ្មៅត្មងបងប្អូនអញ្ចឹងកូនកាត់រោឪបងប្អូនមិនមែនកាត់រោម្ដាយកាត់រោកូនកាត់រោឪទាំងអស់វីដេអូនេះមិនសូវចេះនិយាយអីច្រើនបងប្អូនព្រោះសកម្មភាពបងប្អូនដឹងស្រាប់ហើយទៅវត្តមានសកម្មភាពអីទេមានតែប្រកេនលោកនេះអង្គុយចាំលោកឆាន់រួចងាងងាងនឹងយើងឆាន់ម្ដងហ្នឹងហើយបងប្អូនអរគុណជួបគ្នាវីដេអូ។